នៅក្នុងឱកាសនៃកិច្ចប្រជុំសាមញ្ញប្រចាំសប្តាហ៍សម្រាប់ថ្នាក់ដឹកនាំក្រសួងព័ត៌មាននាព្រឹកថ្ងៃទី20ខែធ្នូឆ្នាំ2021អាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានសម្ដែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីគ្រប់ផ្នែកទាំងអស់ទូរទស្សន៍ជាតិកម្ពុជាវិទ្យុជាតិកម្ពុជាទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP និងគ្រប់ជំនាញក្នុងអគ្គនាយកដ្ឋានទាំង5នៃក្រសួងព័ត៌មានដែលបានថតផ្សាយបានយ៉ាងល្អពីព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៃការសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការពហុកីឡាដ្ឋានជាតិមរតកដេជោកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2021ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចដេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជោគជ័យទាំងនេះបានបង្ហាញពីការរួបរួមសាមគ្គីភាពគ្នាយ៉ាងល្អប្រសើរនិងបានពិនិត្យឃើញពីការវិវត្តផ្នែកបច្ចេកទេសថតរូបភាពនិងយកព័ត៌មានកាន់តែប្រសើរឡើងដែលកិច្ចការនេះត្រូវបន្តប្រឹងប្រែងទៅមុខទៀតព្រោះមានព្រឹត្តិការណ៍ជាតិសំខាន់ៗជាច្រើនទៀតដែលត្រូវរួមគ្នាធ្វើនៅក្នុងឱកាសនៃកិច្ចប្រជុំប្រចាំសប្តាហ៍នេះដែរឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំតាមបណ្ដាអគ្គនាយកដ្ឋានទាំង5ចំណុះឲ្យក្រសួងព័ត៌មានរួមទាំងគណៈកម្មការអនុគណៈកម្មការបានជំរាបជូនពីវឌ្ឍនភាពការងារថ្មីៗដែលមន្ត្រីនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់រួមគ្នាសម្រេចអនុវត្តបានក្នុងរយៈពេលកន្លងមកនិងបានលើកពីផែនការការងារដែលត្រូវបន្តអនុវត្តនៅពេលបន្ទាប់ខាងមុខទៀតឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ជាមួយគ្នានេះដែរឯកឧត្តមលោកជំទាវជារដ្ឋលេខានិកាអនុរដ្ឋលេខានិកាប្រតិភូរាជរដ្ឋាភិបាលបានធ្វើរបាយការណ៍ជំរាបជូនពីសមិទ្ធផលការងារសំខាន់ៗដែលទទួលអនុវត្តតាមផ្នែកនិងជំនាញនីមួយៗសម្រាប់បាននិងកំពុងបន្តបំពេញទាំងការងារថ្នាក់ក្រសួងអន្តរក្រសួងនិងជាមួយស្ថាប័នអន្តរជាតិស្របតាមផែនការដែលក្រសួងព័ត៌មានបានដាក់ចេញឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានជំរុញលើកទឹកចិត្តដល់ថ្នាក់ដឹកនាំគ្រប់ផ្នែកគ្រប់ជំនាញបន្តសហការសាមគ្គីគ្នាបំពេញកិច្ចការងារសំខាន់សំខាន់នានាដែលក្រសួងព័ត៌មានត្រូវធ្វើក្នុងនោះគឺការផ្សព្វផ្សាយបានកាន់តែទូលំទូលាយទាក់ទងសមិទ្ធផលការងាររបស់រាជរដ្ឋាភិបាលសម្រាប់អនុវត្តបាននិងកំពុងបន្តអនុវត្តកាន់តែស៊ីជម្រៅនិងស្របតាមសភាពការវិវត្តនាពេលបច្ចុប្បន្នតកតងទៅលទ្ធផលនៃកិច្ចប្រជុំសាមញ្ញប្រចាំសប្តាហ៍ថ្នាក់ដឹកនាំក្រសួងព័ត៌មាននេះដែរឯកឧត្តមមាសសុផុនអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងព័ត៌មានបានធ្វើការបញ្ជាក់បន្ថែមថាហើយទន្ទឹមនឹងនោះឯកឧត្តមរដ្ឋមន្ត្រីលោកក៏បានផ្ដល់អនុសាសន៍មួយចំនួនផងដែរពាក់ព័ន្ធទៅនឹងកិច្ចប្រជុំនេះទី1គឺឯកឧត្តមរដ្ឋមន្ត្រីលោកបានផ្ដល់អនុសាសន៍ទៅដល់ក្រមការងារជនបង្គោលនៃក្រសួងព័ត៌មាននិងអគ្គនាយកដ្ឋានរដ្ឋបាលនិងសោតទោះធ្វើយ៉ាងណាផ្ដល់ព័ត៌មានឲ្យបានទាន់ពេលវេលាទៅដល់បណ្ដាថ្នាក់ដឹកនាំក៏ដូចជាមន្ត្រីនៅក្នុងក្រសួងព័ត៌មានដែលមានតួនាទីនៅក្នុងការប្រកាសទ្រព្យសម្បត្តិក្នុងប្រចាំឆ្នាំ2ឆ្នាំម្ដងទៅកាន់អង្គភាពប្រចាំអង្គភាពពុកលួយឲ្យបានទាន់ពេលវេលាហើយទី2ឯកឧត្តមរដ្ឋមន្ត្រីលោកក៏បានផ្ដល់អនុសាសន៍ទៅដល់អគ្គនាយកដ្ឋានទីភ្នាក់ងារសារព័ត៌មានជាតិកម្ពុជាអាកាពេធ្វើការបកប្រែនៅអត្ថបទសំខាន់2នៅក្នុងសប្ដាហ៍នេះធ្វើយ៉ាងណាឲ្យផ្សព្វផ្សាយឲ្យបានគ្រប់ភាសាដែលយើងមានហើយនឹងផ្សព្វផ្សាយឲ្យបានគ្រប់ប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋរបស់យើងកាន់តែទូលំទូលាយហើយទី3ឯកឧត្តមរដ្ឋមន្ត្រីលោកក៏បានផ្ដល់ការគាំទ្រទៅដល់ក្រមការងារក៏ដូចជាផ្នែកពាក់ព័ន្ធទៅនឹងការចូលរួមនៅក្នុងការត្រៀមរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានដែលព្រះរាជាណាចក្រកម្ពុជារបស់យើងធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2022និងព្រឹត្តិការណ៍ពាក់ព័ន្ធផ្សេងៗទៅនឹងកិច្ចប្រជុំកម្ពុជាអាស៊ាននេះធ្វើយ៉ាងណាបន្តខិតខំសហការជាមួយនឹងផ្នែកក៏ដូចជាគណៈកម្មការពាក់ព័ន្ធទៅនឹងការរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ាននេះផងដែរហើយទន្ទឹមនឹងនោះឯកឧត្តមរដ្ឋមន្ត្រីក៏បានណែនាំឲ្យក្រុមការងារដែលធ្វើកិច្ចការពាក់ព័ន្ធទៅនឹងការងារអាស៊ាននេះធ្វើរបាយការណ៍ជូនថ្នាក់ដឹកនាំក្រសួងនៅក្នុងកិច្ចប្រជុំប្រចាំសប្តាហ៍នេះជារៀងរាល់សប្តាហ៍ផងដែរហើយជាចុងក្រោយឯកឧត្តមរដ្ឋមន្ត្រីក៏បានការរំលឹកទៅដល់បណ្ដាថ្នាក់ដឹកនាំក៏ដូចជាបណ្ដាអគ្គនាយកដ្ឋានជំនាញទាំងអស់ធ្វើយ៉ាងណាបន្តខិតខំប្រឹងប្រែងនៅក្នុងការបំពេញការងាររបស់ខ្លួនឲ្យកាន់តែមានប្រសិទ្ធភាពនិងប្រសិទ្ធផលខ្លាំងទៀត
ដោយផ្អែកទៅលើស្ថានភាពបច្ចុប្បន្ននៅក្នុងប្រជាជាតិកម្ពុជាក៏ដូចជាក្នុងតំបន់ក៏ដូចជានៅក្នុងពិភពលោកដែលកំពុងតែមានការវិវត្តយ៉ាងឆាប់រហ័សទាក់ទងទៅនឹងវិស័យនយោបាយសេដ្ឋកិច្ចនិងវិស័យផ្សេងៗផងដែរបាទ